តសនិកជនជាទីមេត្រីប្រធានាធិបតីនៃប្រទេសនីហ្សេរីយ៉ាបានថ្កោលទោសធ្ងន់ទៅលើក្រុមភេរវករ Boko Haram ដែលបានបាញ់ប្រហារឧដ្ឋមពេកចៈរបស់អង្គការសហប្រជាជាតិគោបិញ្ជាផងដែរថាក៏បានប្រហារខាងលើធ្វើឲ្យមានការខូចខាតទ្រព្យសម្បត្តិយ៉ាងធនធ្ងរនិងមនុស្ស២នាក់បានបាត់បង់ជីវិតផងដែរ ប្រធានាធិបតីនៃប្រទេសនីហ្សេរីយ៉ាលោកមូហាម៉ាឌូប៊ូហារីបានតកើតទូន្ងន់្ងុនទៅលើក្រុមភេរវករបូកូហារ៉ាមចម្បោះកាវីប្រហាអ៊ុតថមភិកាចៈមនុស្សធម៌របស់អង្គការសហប្រជាជាតិហៅកាត់ថាយូអិននៅដំបានភីអេសាននៃប្រទេសនេះបើតាមការចែងផ្សាយដោយទីភ្នាក់ងារព័ត៌មានច័ន្ទសិនហួរនៅប្រាក់ថ្ងៃទី6ខែកក្កដាឆ្នាំ2020លោកមូហាម៉ាឌូប៊ូហារីគឺជាអតីតមេដឹកនាំអយុធានិងបានចប់ស្នុតជាប្រធានាធិបតីកាលពីឆ្នាំ2015បន្ទាប់ពី លោកបានសន្យាយ៉ាងមុតមមថានឹងបំស្ម័តក្រមប៊ូកូហារ៉ាំក៏ដូចជាអង្គើពុករលួយនៅក្នុងប្រទេសជុំវិញការវិយប្រហារលើបេសកកម្មអន្តរជាតិខាងលើនេះលោកប៊ូហារីបានបញ្ចេញប្រតិកម្មយ៉ាងដូចនេះថាការវិយប្រហារដ៏កំសាកទៅលើអូធំពីកិច្ចការមនុស្សធម៌របស់អង្គការសហប្រជាជាតិគឺជាសកម្មភាពផ្ទាល់ច្រករបស់ក្រមភិរវកប៊ូកូហារ៉ាំដែលបានរងសម្ពាធយ៉ាងខ្លាំងពីយោធានីសេរីយ៉ាមិនតែប៉ុណ្ណោះលោកប្រធាននាយកបណ្ឌិតរំនេះបានសង្កត់ធ្ងន់ទៀតថាខ្ញុំសូមបញ្ជាក់ ជាថ្មីទៅកាន់สหគមន៍អន្តរជាតិនិងប្រជាជននីហ្សេរីយ៉ាថាការវាយប្រហារដ៏កំសាកចុងក្រោយនេះបានបណ្ដាលឲ្យស្លាប់ជនស៊ីវិល២នាក់ដោយក្នុងនោះមានទារកអាយុ5ឆ្នាំម្នាក់ផងនោះនឹងមិនទៅដោយគ្មានការឆ្លើយតបធ្ងន់ធ្ងរនោះឡើយ គូចម្រៀបថាបូកូហារ៉ាំដែលជាក្រមឧទាមប្រដាប់អាវុធរបស់សហគមន៍មួយនៅប្រទេសនីហ្សេរីយ៉ាបានបាញ់ប្រហារទៅលើឧដ្ឋមភិកិច្ចមនុស្សធម៌របស់អង្គការសហប្រជាជាតិនៅដំបង់ដាម៉ាសានៃខេតបូណូកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅនេះការវាយប្រហារនេះបានធ្វើឲ្យរងការខូចខាតទ្រព្យសម្បត្តិយ៉ាងធ្ងន់ធ្ងរនិងមនុស្ស២នាក់បានស្លាប់បាត់បង់ជីវិត